ตาโกนกัดไอ้บ้านจะยมคลั่งมาแล้วอ่ะอ้นกดชื่อทำไมเออบ่าอ้นชื่อทำไมหายไม่มันนอนเตเป็ดทำไมจังตามันเตเป็ดทำไมนะได้ละอ๋อให้สิบาละอ๋อโอ้มันเตเป็ดรุมจังสิบาละอ๋อนะจีมวยนั่งกดเดือบสตังดามันเตเป็ดรุมจัง ជំរាបសួរបូរ៉ាខូចធ្មេញចំនួន10គ្រាប់ហើយគាត់មានជំងឺអាលែកអញ្ចាញធ្មេញធ្ងន់ធ្ងរទៀតផងអោះបាត់ធំដើម្បីបង្ការទម្លាប់ល្អដល់កូនលោកអ្នកគប្បីដោះសម្អាតធ្មេញជាមួយកូនតូចរបស់អ្នករៀងរាល់ក្រោយញ៉ាំអាហាររួចជ្រើសរើសច្រាសដល់ធ្មេញដែលមានសរសៃច្រាសទុននិងគូបដូរច្រាសដល់ធ្មេញរៀងរាល់3ខែម្ដង ប្រើអំបោះតាក់តាមចន្លោះធ្មេញត្រូវដោះធ្មេញជាមួយនឹងថ្នាំដោះធ្មេញដែលមានជាតិហ្វ្លូអរ៉ាយប្រើប្រាស់ទឹកខ្ពុលមាត់ដែលគ្មានជាតិអាល់កុលជួបព្យាយាមកាត់បន្ថយចំណីអាហារឬភេសជ្ជៈផ្អែមប្រចាំថ្ងៃត្រូវមកពិនិត្យសុខភាពមាត់ធ្មេញឲ្យបានទៀងទាត់ជាមួយនឹងទាន់បណ្ឌិតជារៀងរាល់6ខែម្ដង ម៉ាក់ហេតុអីក៏កូនមកដោះធ្មេញអញ្ចឹងហឹមម៉ាក់អាយកូនសុំតោះម៉ាក់កូនសុំសន្យាថានឹងអនុវត្តតាមការណែនាំរបស់ប៉ាម៉ាក់និងគ្រូពេទ្យល្អណាស់កូនយកចិត្តទុកដាក់ចំពោះសុខភាពមាត់ធ្មេញបុត្រធីតាលោកអ្នកដើម្បីមានសុខភាពល្អពេញមួយជីវិតរំចង់ជាជម្រើសល្អបំផុតសម្រាប់សុខភាពមាត់ធ្មេញអ្នកនិងក្រុមគ្រួសារ